ពុកម៉ែបងប្អូនអរគ្នានៅក្នុងវីដេអូនេះគឺយើងនឹងសិក្សាអំពី draw menu នៅក្នុង Microsoft Word របស់យើងអញ្ចឹងពុកម៉ែបងប្អូនរបស់យើងរៀនអឺ insert រួចហើយបន្ទាប់គឺយើងនឹងរៀនអំពី draw menu។ អញ្ចឹងមុននឹងចូលដល់ការប្រើប្រាស់ draw menu ខ្ញុំសូមបង្ហាញថា draw menu គឺជាអ្វីសិននៅក្នុង draw menu វាគឺជាអីគេនៅក្នុង OK sorry draw menu នៅក្នុង Microsoft Word របស់យើងវាគឺជា part of Microsoft Word ដែលវាអនុញ្ញាតឲ្យយើងគេ write សរសេរ draw ឬក៏ highlight គេអាចឲ្យយើង draw ឬក៏សរសេរ highlight ឬក៏ eraser ហ្នឹងសម្រាប់លុប OK នៅក្នុង document របស់យើងហើយយើងអាចអីគេប្រើ mouse របស់យើងនេះយើងអាចគូស style pen ទៅតាមអ្វីដែលយើងចង់បាន touch screen to do this ឬក៏យើងធ្វើអ្វីក៏បានដែរទៅតាមអ្វីដែលយើងចង់បានដូចជាសញ្ញាគូសរូបអីជាដើម OK អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាយល់ហើយចំណុចត្រង់នេះ។ OK នេះគឺជាមុខងារសរុបទាំងអស់ដែលខ្ញុំបានដកស្រង់យកមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាបន្ទាប់គឺខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនអំពីការប្រើប្រាស់មុខងារនីមួយៗនេះហើយចំណុចបន្ទាប់គេសួរថា why use the draw menu? ហេតុអ្វីបានជាយើងប្រើប្រាស់ draw menu នេះ? OK ណាខ្ញុំ list មកហើយដាក់ថាម៉េច To write or draw on the document lines on paper. OK អញ្ចឹងគឺមានន័យថាជួយសរសេរទៅលើឯកសាររបស់យើងដូចជាគ្រូបង្ហាញនៅក្នុងថ្នាក់សរសេរឬក៏យើងសរសេរអក្សរឬក៏ដូចយើងបរៀនអនឡាញអញ្ចឹងហើយ to mark highlight important highlight នៅអាកន្លែងណាដែលវាមានសារៈសំខាន់ដូចជា highlight ទៅលើ main point របស់យើង highlight ទៅលើចំណុចណាដែលយើងងាយស្រួលមើលនៅពេលក្រោយ OK to make teaching or presentation more interactive. OK ចឹងវាធ្វើឲ្យយើងមានភាពងាយស្រួលសម្រាប់ឲ្យយើងសម្រាប់ការបង្ហាញឬក៏បង្រៀនតាមអេក្រង់អីជាដើម interactive ហ្នឹងគឺមានន័យថាដូចយើងចុចទៅលើអេក្រង់ឲ្យវាធ្វើនេះធ្វើនោះអញ្ចឹងណា OK អញ្ចឹងចំណុចបន្ទាប់គឺយើងនឹងចាប់ផ្ដើមអនុវត្តជាមួយខ្ញុំទាំងអស់គ្នា draw OK នៅក្នុង draw របស់យើងគឺយើងមាន draw មុនគេអញ្ចឹង draw គឺយើងមានអីគេយើងមាន pen របស់យើងច្រើនណានៅក្នុងនេះនៅក្នុង draw OK ចឹងនៅក្នុង draw នេះគឺយើងមាន pen ទៅតាម pen របស់យើងយើងអាចយក pen ឬក៏យក highlight OK ខ្ញុំ example ខ្ញុំ highlight លើពាក្យថា teaching OK ដូចយើងយក highlight មកគូសលើសៀវភៅអញ្ចឹងយើងមានប្រភេទ pen នៅក្នុង pen នេះវាមានច្រើនទៀតចុចមកគឺយើងមានអានេះគេហៅដូចជា material ឬក៏មាន color មានអីឬក៏option មកវាអ្នកគ្នាគេអត់ OK ចឹងមកបងប្អូនយកមកតើយើងចង់បានអក្សរមាសឬក៏ខ្ញុំសរសេរទៅខ្ញុំសរសេរឈ្មោះខ្ញុំភា OK អធ្យាស្រ័យផងអក្សរខ្ញុំអត់ស្អាតទេ OK អញ្ចឹងយើងអាចរើសមកឬក៏យើងលុបបងប្អូនទាំងអស់គ្នាចុចលុបមក OK ឬក៏យើងលុបលុបនេះថាយើងដោះ select លើវាវិញមក OK អញ្ចឹងបន្ទាប់យើងមានទៀតយើងមានច្រើនអ្នកគ្នាយើងអាចរើស color រើស mode ទៅតាមអ្វីដែលយើងចង់បានបានហើយយើង highlight pen OK mode មួយនេះខ្ញុំគិតថា mode មួយនេះដូចជារាងលយហើយខ្ញុំសរសេរអញ្ចឹងអានេះគឺកម្រាស់ pen របស់យើង OK ខ្ញុំសូមយកធំបន្តិចមកដើម្បីគួយពួកម៉ែហើយខ្ញុំសរសេរខ្មែរទៅខ្មែរ OK អញ្ចឹងមកគឺគេអត់ឬមួយទៀតយើងធ្វើជាម៉េចយើងសញ្ញេពុកម៉ែបងប្អូនទាំងគ្នាយកជា pen ហើយពុកម៉ែបងប្អូនយករាងតូចតិចមកដើម្បីសញ្ញេហើយខ្ញុំយកពណ៌ខ្មៅឥឡូវខ្ញុំសុំសញ្ញេមួយ OK គេអត់ពុកម៉ែបងប្អូនទាំងអស់គ្នាបានសញ្ញេតែដល់ពេលចង់ប្រើពុកម៉ែបងប្អូនដោះមកគឺម៉េចគេយើងបាន select ហើយគេយើងបានសញ្ញេនេះហើយយើងអាចយកមកដាក់ទៅតាមទីតាំងពុកម៉ែបងប្អូនដែលចង់បាន example ខ្ញុំមិនដាក់ថា OK ខ្ញុំសុំចុះបន្តិចមកដើម្បីងាយស្រួលអានេះគឺពុកម៉ែបងប្អូនអាចលុបបានអញ្ចឹងយើងអាចអីគេអញ្ចឹងយើងអាចសរសេរមកថាខ្ញុំសរសេរឋានតាន់សាភាឈ្មោះខ្ញុំអញ្ចឹងអញ្ចឹងយើងទាញសញ្ញារបស់យើងយកមកដាក់អញ្ចឹងមកគេទាញសញ្ញាយកមកដាក់ហើយអានេះគឺយើងមិនយើងរៀនរួចហើយមេរៀនយើងហ៎អញ្ចឹងខ្ញុំសុំបរួម font ឲ្យតូចតិចមកយកត្រឹម12បានហើយដោះវាមក OK ឥឡូវខ្ញុំដាក់ចំកណ្ដាលដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាស្រួលមើលបែបនេះមកគេឬក៏យើងដាក់ position យើងមកនិយាយថាដាក់ position ថាម៉េច director អញ្ចឹងទៅ OK director ទៅអាស្រ័យលើយើងអញ្ចឹងកន្លែងនេះគឺយើងអាចចុច tab មួយមកដើម្បីយើងសរសេរធ្វើម៉េចឲ្យចំទៅតាមគោលដៅរបស់យើង OK sorry OK OK ចុច tab មួយមក OK ប៉ុណ្ណឹងបានហើយនិយាយហេតុអញ្ចឹងយើងធ្វើសម្រាប់អញ្ចឹងឯងនៅក្នុងdraw menu របស់យើងអញ្ចឹងចូលបន្តទៀតគឺ eraser។ Eraser គឺសម្រាប់លុបពុកម៉ែបងប្អូនមាន medium eraser មាន stroke មានអីគេមាន small eraser។ អញ្ចឹងនៅពេលពុកម៉ែបងប្អូនគូសពុកម៉ែបងប្អូនអាចលុបបានគេអត់ឬក៏ពុកម៉ែបងប្អូនលុបទៅតាមនៅពេលពុកម៉ែបងប្អូនគូសខុសនៅពេលពុកម៉ែបងប្អូនប្រើ small eraser ឧទាហរណ៍ពុកម៉ែបងប្អូនគូសខុសឬក៏លុបចង់លុបកន្លែងណាមួយអញ្ចឹងពុកម៉ែបងប្អូនយក small eraser មកលុបមកថាលុបកាត់កន្លែងនេះគេអត់ម៉ែបងប្អូនត្រូវការលុបកាត់ឬក៏ពុះវាអាស្រ័យលើពុកម៉ែបងប្អូនទាំងអស់គ្នាអាហ្នឹងគឺ medium eraser ឬក៏ small eraser ឬក៏មួយទៀតអីគេ medium eraser នេះគឺមិននេះលុបទៅអញ្ចឹងឧទាហរណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមានចំណុចនេះអញ្ចឹងពុកម៉ែបងប្អូនត្រូវការលុបទៅប៉ុណ្ណេះទេអញ្ចឹងពុកម៉ែបងប្អូនយកវាលុបមកលុបចឹងមកគេអញ្ចឹងយើងប្រើអីគេយើងប្រើ medium ប៉ុន្តែបើ stroke គឺលុបទាំងអស់អញ្ចឹងលុបដាច់ប៉ត់ប៉ត់អញ្ចឹង OK ចឹងចូលដល់បន្ទាប់គឺអស់ហើយពុកម៉ែបងប្អូនអរគ្នាមុខងារបើសិនបើពុកម៉ែបងប្អូនអរគ្នាចង់ add pen គឺពុកម៉ែបងប្អូនអាច add បានចូលក្នុងនេះនៅពេលដែលយើង add ឧទាហរណ៍ color នេះពុកម៉ែបងប្អូនដូរមកចេះមកគេអត់គឺវាចេញហើយឬក៏មួយទៀតពុកម៉ែបងប្អូន add highlight គេអត់វាចេញ highlight មួយទៀតហើយឬក៏ចង់លុបគឺពុកម៉ែបងប្អូនលុបចឹងមក OK ដូចមុខងារកន្លែងនេះដែលខ្ញុំបាននិយាយពីដំបូងគឺយើងលុបចឹងហើយយើងលុប pen ចេញចោលឬក៏ draw នៅលើ trackpad អញ្ចឹងពុកម៉ែបងប្អូនអរគ្នាប្រើ trackpad របស់យើងនៅក្នុង trackpad នេះខ្ញុំនឹងបង្ហាញឲ្យមើលអញ្ចឹងនៅក្នុង trackpad គឺយើងគូសទៅលើអាកន្លែង mouse យើងអាកន្លែង trackpad mouse អូយើងគេណាយើងគូសវាមកឬក៏យើងដាក់ដៃសេកន្លែងណាគឺវាចេញកន្លែងហ្នឹង OK គេណាបែបនេះចឹងបើសិនបើយើងចង់បិទនៅ trackpad នេះវិញគឺងាយស្រួលទេពុកម៉ែបងប្អូនអរគ្នាគឺថាចុច escape មួយមកគឺបិទហើយនៅកន្លែង trackpad របស់យើង OK អញ្ចឹងយើងបានហើយ OK ណា OK អរគុណពុកម៉ែបងប្អូនអរគ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំទាក់ទងទៅនឹង Draw Menu។ បើសិនបើពុកម៉ែបងប្អូនអរគ្នាមិនទាន់ subscribe ទេគឺជួយ subscribe ខ្ញុំនៅមួយផងមកដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តជួបខ្ញុំនៅវីដេអូក្រោយគឺទាក់ទងទៅនឹង design menu។ OK។